លោករ៉ាន់ខេមរ៉ាអគ្គនាយកក្រុមហ៊ុនផ្ទះទំនើប01ប្តឹងម្ចាស់បំណលទៅតុលាការតែលោកសိုင်းណូរ៉ាតំណាងអាយកាសាលាដំបងរាជធានីភ្នំពេញចេញដីកាតម្កល់រឿងឥតចាត់ការកាលពីពេលថ្មីថ្មីកន្លងទៅនេះលោកង៉ែចំរើននាយករដ្ឋបាលនៃក្រុមហ៊ុនបេតុងលីស្រាញ់បានបង្ហោះតាមរយៈបណ្ដាញសង្គម Facebook ពែពន់ជាមួយលោករ៉ាន់ខេមរ៉ាជាអគ្គនាយកក្រុមហ៊ុនផ្ទះទំនើប01 រឿងចំភែកប្រាក់ថ្លៃចាក់បេតុងរបស់ក្រុមហ៊ុន Great Gon City ចំនួន69483ក្បៀ50ដុល្លារអាមេរិកដោយសារតែព្យាយាមកិច្ចវេមិនព្រមសងប្រាក់លោកដေါ်ថ្ងៃទី14ខែមិថុនាឆ្នាំ2022លោកង៉េតចំរើនត្រូវបានលោកសាយណរ៉ាតំណាងអាយកាអមសាលាដំនៅរាជធានីភ្នំពេញបានចេញដីកាកក់ឲ្យចូលឆ្លោយបំភ្លឺនៅថ្ងៃទី28ខែមិថុនាឆ្នាំ2022 វេលាម៉ោង2រសៀលនៅជាន់ទី2បន្ទប់ខៅតាមបណ្ដឹងរបស់លោករ៉ានខែមរ៉ាជាគណៈនាយកក្រុមហ៊ុនផ្ទះទំនើប01ចុះថ្ងៃទី23ខែឧសភាឆ្នាំ2022ប្តឹងលើលោកង៉ែចំរើនពីករណីបរិហាកិច្ចសាធារណៈញុះញង់ឲ្យមានការរើអើងនិងគំរាមកំហែងបន្ទាប់ពីលោកង៉ែចំរើននាយករដ្ឋបាលនៃក្រុមហ៊ុនដដែបានចោលឆ្លើយបំភ្លឺតាមដីកាកោះរបស់លោកសាយណរ៉ា តំណាងអាយកាសាលាដំបងរាជធានីភ្នំពេញរួចមកនៅថ្ងៃទី8ខែកក្ដាឆ្នាំ2022លោកសាយណរៈតំណាងអាយកាសាលាដំបងរាជធានីភ្នំពេញបានចេញដីកាតំកល់រឿងអັດចរកម្មដោយក្នុងដីកាតំកល់រឿងអັດចរកម្មនោះបានលើកឡើងថាកាលពីថ្ងៃទី14ខែឧសភាឆ្នាំ2022ហើយបើពុំមានការដោះស្រាយមកខាងក្រុមហ៊ុនបេតុងខ្ញុំទេខ្ញុំនឹងប្រកុលសិទ្ធជូនមេធាវីខ្ញុំ ដោះស្រ័យតាមផ្លូវច្បាប់ក្នុងថ្ងៃស្អែកសូមអគុណប្រកាសមែនករណីនេះគឺការឡើងចេញពីករណីជំពះប្រាក់ដោយក្រុមហ៊ុនផ្ទះទំនើប01ដែលមានឈ្មោះរ៉ាន់ខេមរ៉ាជាអគ្គនាយកក្រុមហ៊ុនបានជំពះប្រាក់ថ្លៃចាក់បេតុងរបស់ក្រុមហ៊ុន Greatgon City ចំនួន69483ក្បៀស50ដុល្លារអាមេរិកដោយសារតែព្យាយាមកិច្ចវេមិនព្រមសងប្រាក់ តើបឈ្មោះង៉ែតចំរើនហៅម៉ៅបង្ហោះសារជាច្រើនក្នុងគណនី Facebook របស់ខ្លួនឈ្មោះណារុងក្នុងគូបំងដើម្បីឲ្យឈ្មោះរ៉ាន់ខេមរ៉ាធ្វើការទူးត្បတ်ប្រាក់ដែលនៅជំពែកតែប៉ុណ្ណោះហើយការសរសេរបង្ហោះនេះស�តតែជាសាច់រឿងពិតជាស្ដែងទាំងអោះដែលកើតចេញពីការជំពែកប្រាក់ហើយភាគីទាំងសងខាងក៏បានទទួលស្គាល់ថាពិតជាមានរឿងបែបនេះពិតប្រាកដមែន ចម្ពោះការបង្ខោះសាបង្ហាញនៅបុគ្គលដែលជាប់ពន្ធនាគារនិងសាផ្សេងៗដែលបញ្ហាញអំពីការដាក់គុកលើបុគ្គលដែលបានប្រព្រឹត្តបទល្មើសនោះគឺគ្រាន់តែជាការរំលឹកដល់ឈ្មោះរ៉ាន់ខេមរ៉ាឲ្យដោះស្រាយបញ្ហាជំពះប្រាក់ដើម្បីជាវាងការដោះស្រាយតាមផ្លូវច្បាប់ណាមួយតែប៉ុណ្ណោះមិនមែនជាការគម្រាមគំហែងថានឹងប្រព្រឹត្តបទល្មើសណាមួយលើឈ្មោះរ៉ាន់ខេមរ៉ានោះឡើយសកម្មភាពរបស់ឈ្មោះង៉ែកចំរើនហៅម៉ៅ ឬក្រွန်តែចំបញ្ហាញនៅរឿងពិតជាស្ដែងដែលបានកើតឡើងចំពោះខ្លួនដោយមិនបានបង្ហាញនៅក្នុងខ្លឹមសារដែលជំរុញឲ្យបុគ្គលណាម្នាក់ឬសាធារណជនឲ្យធ្វើការឬអើងការកុំគួនឬហ ংস ាចំពោះឈ្មោះរ៉ាន់ខេមរ៉ាដែលអាចຈັດចូលជាបົດលម្អឺញុយញងឲ្យមានការឬអើងនោះទេពុំមានធាតុផ្សំបົດលម្អឺប្រ მო ទានគ្រប់គ្រាន់ដែលអាចឲ្យតំណាងអាយកាធ្វើការជួយប្រកាន់ឈ្មោះង៉ែចំរានហៅម៉ៅ តាមការប្តឹងរបស់ដើមបណ្តឹងរដ្ឋបាលរាជធានីភ្នំពេញឈ្មោះរ៉ាន់ខែមរាបានឡ ாய் ដូច្នេះកប3សម្្រាច់ដំកល់រឿងនេះទុកអត្តចាត់ការតាមមាត្រា40និងមាត្រា41នៃក្រមនីតិវិធីព្រហ្មទណ្ឌចាប់ពីពេលនេះតទៅដូច្នេះសម្្រាច់ដំកល់សំណុំរឿងព្រហ្មទណ្ឌលេខ2621ចុះថ្ងៃទី31ខែឧសភាឆ្នាំ2022របស់អัยការអមសាលាដំបងរាជធានីភ្នំពេញទុកអត្តចាត់ការចាប់ពីពេលនេះតទៅ